ម្រាបសួរខ្ញុំបាទឈ្មោះចរិនសុភ័ក្រជាម្ចាស់អាជីវកម្មតូចមួយគឺមហាលាបចែកចាយចានស្នោនិងផ្លាស្ទិកក្រុមហ៊ុន Brand Scan បានផ្ដល់និយាយទៅ advice ល្អល្អហើយបង្ហាញពីភាពខ្លាំងជា talent ជាទេពកោសល្យពីកំណើតការប្រឹក្សាជាលក្ខណៈ private ជាលក្ខណៈឯកជនវាល្អព្រោះអាហ្នឹងវាជា top secret បានន័យថាជាអាចកំបាំងផ្ទាល់ខ្លួនរបស់មនុស្សម្នាក់ម្នាក់ប៉ុន្តែបើសិនជាខ្ញុំជំរុញលើកទឹកចិត្តឲ្យគ្រួសាររបស់ខ្ញុំឬក៏សមាជិកណាម្នាក់ចូលមកស្ដាប់ទៅដើម្បីឲ្យគេអាចស្គាល់ពីយើងខ្លះដែរបាទអញ្ចឹងទៅគេអាចនឹងជួយសម្របសម្រួលឬក៏គេអាចជួយលើកទឹកចិត្តយើងខ្លះវិញនៅពេលដែលយើងមាន stress យើងមានការបាក់ទឹកចិត្តឬក៏ខកបំណងអីចឹងទៅគេអាចនឹងជួយយើងបានច្រើនបើសិនជាកូនខ្ញុំបានស្កេនរួចហើយយើងដឹងពីលទ្ធផលទាំងអស់នេះអញ្ចឹងមកយើងអាចគូសវាផែនទីនឹងបានឲ្យគ្នាដើរទៅវាស្រួលជាងអ្វីដែលយើងអាចដឹងសោះបើយើងហែលឆ្លងទាំងងឹតងងុលដោយសត្វថ្ងៃកូនរៀនអត់ចូលយើងចេះតែស្ដីបដៅកូនវាយកូននេះវាអត់ល្អទេបើសិនជាមិនស្កេនខ្លួនឯងក៏អាចស្កេនកូនកូនដើម្បីយើងត្រៀមរៀបចំអនាគតដ៏ល្អមួយសម្រាប់ពួកគេបើសិនជាយើងដឹងថាគេប្រកែខាងអីខ្លាំងខាងអីយើងអាចជួយជំរុញព្រោះឥឡូវសាលាមានច្រើនសាលាទំនើបទំនើបដែលអាចជួយពួកគេបានអូថាគេប្រកែខាងតន្ត្រីអាចជួយគេឲ្យខ្លាយទៅជាអ្នកលេងតន្ត្រីមួយដ៏អស្ចារ្យ Brand Scan Cambodia រកឃើញអាចកំបាំងទេពកោសល្យគួរក្បាល២កំណើត